សូមចូលរួមរំលែកទុក្ខផងដែលជាបុំបានទទួលមរណភាពដោយសារតែជំងឺ COVID-19 នៅព្រឹកនេះហើយគាត់ក៏ធ្លាប់ជាក្រុមការងាររបស់អ្នកនាងស្រីអ៊ីតផងដែរអ្នកនាំពាក្យក្រសួងសុខាភិបាលបានឲ្យដឹងថានៅព្រឹកថ្ងៃទី25ខែមីនាឆ្នាំ2021មានអ្នកជំងឺ2នាក់ទៀតហើយបានស្លាប់បាត់បង់ជីវិតដោយសារតែជំងឺ COVID-19 ដែលក្នុងនោះមានម្នាក់ជាជនជាតិខ្មែរនិងម្នាក់ទៀតជាជនជាតិចិនក្នុងនេះផងដែរបើយោងទៅតាមរយៈគណនី Facebook របស់សិល្បករកម្ពុជាបានឲ្យដឹងថាអ្នកដែលស្លាប់បាត់បង់ជីវិតនៅថ្ងៃនេះគឺជា DJ Boom លោកស្រីបានបន្តថាអ្នកជំងឺឈ្មោះឈិនប៊ុនធឿនភេទប្រុសជនជាតិខ្មែរអាយុ38ឆ្នាំហៅ DJ Boom ជាជំនួយការអគ្គនាយកផ្សារនៅអង្គភាពសរសេរព័ត៌មានអភិវឌ្ឍសង្គមខ្មែរស្នាក់នៅភូមិកណ្ដាលឃុំមានជ័យស្រុកឧដុង្គកំពង់ស្ពឺបានស្លាប់ដោយសារតែជំងឺ COVID-19 បន្ទាប់ពីរកឃើញវិជ្ជមាន COVID-19 នៅថ្ងៃទី16ខែមីនាឆ្នាំ2021ដែលបញ្ជូនមកពីសណ្ឋាគារ Greduc នៅកាលពីថ្ងៃទី20ខែមីនាឆ្នាំ2021លោកស្រីបានបន្តទៀតថាយើងបានរកឃើញគាត់មានរលាកសួតធ្ងន់ធ្ងរខ្លាំងទាំងសងខាងនិងមានខ្សោយសួតខ្លាំងរហូតដល់ប្រើម៉ាស៊ីនជំនួយនៅថ្ងៃទី20ខែមីនាឆ្នាំ2021តែមិនអាចជួយសង្គ្រោះបានហើយអ្នកជំងឺបានស្លាប់នៅថ្ងៃទី25ខែមីនាឆ្នាំ2021នៅវេលាម៉ោង 7:35 នាទីព្រឹកដោយខ្សោយសួតធ្ងន់ធ្ងរខ្លាំងរលាកសួតសងខាងធ្ងន់ធ្ងរខ្លាំងដោយ COVID-19 នេះជាការជូនដំណឹងដោយលោកអឹមជីវ៉ាចាប់ប្រិមត្តជាទីគ្រប់រាប់អាននេះគឺជារឿងមួយដែលគួរឲ្យសោកស្ដាយមែនទែនដោយសារតែព្រឹកនេះ DJ Boom គាត់បានទទួលមរណភាពហើយដោយសារតែជំងឺ COVID-19 ហើយក្នុងនោះគឺខាងក្រសួងបានបញ្ជាក់ផងដែរថាដោយសារតែជំងឺ COVID-19 នឹងបានវាយលុកធ្វើឲ្យគាត់នឹងខ្សោយសួតធ្ងន់ធ្ងរខ្លាំងនិងរលាកសួតទាំងសងខាងតែម្ដងធ្វើឲ្យ DJ មិនអាចទប់ទល់ជាមួយនឹងជំងឺនេះបានក៏ទទួលមរណភាពនៅព្រឹកមិញនេះហើយយ៉ាងណាមានតែការចូលរួមសោកស្ដាយចំពោះគ្រួសារ DJ Boom ក៏ដូចជាសូមឲ្យវិញ្ញាណក្ខន្ធលោកទៅកាន់សុគតិភពកុំបីឃ្លៀងឃ្លាតឡើយហើយមួយវិញទៀតសូមបងប្អូនទាំងអស់គ្នាបន្តការអនុវត្តនៅវិធានការរបស់ក្រសួងសុខាភិបាលជាដាច់ខាតដើម្បីទប់ទល់ជាមួយនឹងជំងឺ COVID-19 នេះចាតើតើងទៅនឹងអត្ថបទនេះនឹងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងសូមបន្តជូនអត្ថបទទី2តើតើងទៅនឹងអ្នកអគ្គញាលេខនវត្រាបន្តឧបត្ថម្ភថវិកា $200,000ដល់ក្រុមគ្រូពេទ្យធីតាពេលថ្មីថ្មីនេះអ្នកអគ្គញាលេខនវត្រាអគ្គនាយកក្រុមហ៊ុនលេខនវត្រាដែលជាអ្នកជំនួញវ័យក្មេងបានចូលរួមឧបត្ថម្ភថវិកា $300,000ជូនប្រមុខរាជរដ្ឋាភិបាលកម្ពុជាដើម្បីប្រយុទ្ធនឹងជំងឺ COVID-19ថ្ងៃនេះផងដែរអ្នកអគ្គញានិងលោកជំទាវបានបន្តឧបត្ថម្ភថវិកាចំនួន $200,000ទៅដល់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចនីជោធីតាដើម្បីជាការលើកទឹកចិត្តក្នុងការប្រយុទ្ធប្រឆាំងជំងឺ COVID-19 ដែលកំពុងរីករាលដាលក្នុងសហគមន៍នៃប្រទេសកម្ពុជាសហគមន៍គ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចនីជោធីតាបានសម្ដែងសេចក្តីសោមនស្សរីករាយជាខ្លាំងនិងសូមថ្លែងអំណរគុណដល់អ្នកអគ្គញាលេខនវត្រានិងលោកជំទាវដែលបានឧបត្ថម្ភនៅថវិកាចំនួន $200,000ដែលបានចូលរួមសកម្មភាពមនុស្សធម៌ជាមួយនឹងសមាគមធីតាតាមរយៈការឧបត្ថម្ភជាថវិកាដើម្បីផ្តល់លទ្ធភាពឲ្យសមាគមផ្តល់សេវាពិនិត្យនិងព្យាបាលប្រជាពលរដ្ឋដែលឥតគិតថ្លៃនៅក្នុងបេសកកម្មមនុស្សធម៌របស់សហគមន៍នៅទូទាំងប្រទេសសូមរំលឹកថាអ្នកអគ្គញាលេខនវត្រាអគ្គនាយកក្រុមហ៊ុនលេខនវត្រាគ្រប់នៅព្រឹកថ្ងៃទី22ខែមីនាឆ្នាំ2021បានឧបត្ថម្ភសម្ភារៈនិងថវិកាសម្រាប់ប្រយុទ្ធប្រឆាំងជំងឺ COVID-19 ដល់រដ្ឋបាលខេត្តកណ្ដាលនៅអាកុលចំនួន10កានម៉ាស់100,000ម៉ាស់អង្គ10តោននិងថវិកា $30,000ចាតតើងទៅនឹងអត្ថបទទាំងពីរនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមគោរពលា